ព្រឹកថ្ងៃទី18ខែកុម្ភៈឆ្នាំ2026នៅស្នាក់ការកណ្ដាលកាកបាទក្រហមកម្ពុជាមានរៀបចំកិច្ចពិភាក្សាស្ដីពីរួមគ្នាលើកកម្ពស់គុណភាពសុវត្ថិភាពប្រសិទ្ធភាពនៃការថែទាំផ្ទៃពោះមុនសម្រាលរួមទាំងក្នុងបរិបទមានគ្រោះអាសន្នឬគ្រោះមហន្តរាយដើម្បីធានាថាទាំងម្ដាយនិងទារកមានសុខភាពល្អដើម្បីចូលរួមអបអរទិវាជាតិសុខភាពមាតាទារកនិងកុមារ21កុម្ភៈឆ្នាំ2026ដោយលោកជំទាវ ពុំចន្ទទីនីអគ្គលេខាធិការកាកបាទក្រហមកម្ពុជានិងជាអនុប្រធានក្រុមការងារអិសរាជជនឆ្នើមថ្នាក់ជាតិជាគណៈអធិបតីលោកជំទាវ ទងរដ្ឋាវីសាស្ត្រាចារ្យមហាបរិញ្ញាទីប្រឹក្សាក្រសួងសុខាភិបាលបានផ្ដល់វត្តមានជាអ្នកសម្របសម្រួលកិច្ចពិភាក្សាជូនវាគ្មិនជាអ្នកជំនាញ3រូបរួមមានសាស្ត្រាចារ្យយ៉ៃចន្ទនាប្រធានមន្ទីរពេទ្យជ័យវរ្ម័នទី7ខេត្តសៀមរាបលោកជំទាវ មុំចន្ទធីនាយិការងនាយកដ្ឋានសុខភាពនិងជាលេខាក្រុមការងារអិសរាជជនឆ្នើមថ្នាក់ជាតិនិងវេជ្ជបណ្ឌិតឯកទេសរស់សាផាតនាយករងមជ្ឈមណ្ឌលជាតិគាំពីមេដានិងទារកកិច្ចពិភាក្សាមានអ្នកចូលរួមប្រមាណ180នាក់មានថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់នៃស្នាក់ការកណ្ដាលកាកបាទក្រហមកម្ពុជាក្រុមការងារអិសរាជជនឆ្នើមថ្នាក់ជាតិនៃសាខារាជធានីភ្នំពេញអ្នកស្ម័គ្រចិត្តយុវជនកាកបាទក្រហមមកពីសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលនិងវិទ្យាស្ថានគរុកោសល្យរាជធានីភ្នំពេញលោកជំទាវអគ្គលេខាធិការកាកបាទក្រហមកម្ពុជាបានថ្លែងការថែទាំមុនសម្រាលមិនត្រឹមតែជាសេវាវេជ្ជសាស្ត្រនោះទេតែវាជាគឺខ្សែជីវិតការថែទាំមុនសម្រាលដែលមានគុណភាពជួយរកឲ្យឃើញនៅផលវិបាកទាន់ពេលវេលាការពារការស្លាប់របស់ម្ដាយនិងទារកទៅនឹងកើតផ្ដល់ការណែនាំអំពីអាហារូបត្ថម្ភត្រឹមត្រូវនិងធានាការសម្រាលកូនប្រកបដោយសុវត្ថិភាពនៅពេលដែលយើងវិនិយោគលើការថែទាំមុនសម្រាលគឺយើងនឹងវិនិយោគលើអនាគតនៃប្រទេសជាតិរបស់យើងទោះជាយ៉ាងណាក៏ដោយយើងត្រូវតែទទួលស្គាល់ថាស្ថិតក្នុងគ្រាអាសន្ននិងគ្រោះមហន្តរាយដូចជាទឹកជំនន់ជំងឺរាតត្បាតឬវិបត្តិផ្សេងអាចរំខានយ៉ាងធ្ងន់ធ្ងរដល់សេវាសុខភាពសំខាន់ក្នុងអំឡុងពេលបែបនេះស្ត្រីមានផ្ទៃពោះកាន់តែងាយរងគ្រោះដោយសារតែកង្វះបុគ្គលិកសុខាភិបាលដែលមានជំនាញកង្វះខាតសម្ភារៈវេជ្ជសាស្ត្រនិងការខូចខាតដល់មណ្ឌលសុខភាពអាចធ្វើឲ្យទាំងម្ដាយនិងទារកមានគ្រោះថ្នាក់បាននេះហើយជាមូលហេតុដែលយើងត្រូវតែពង្រឹងមិនត្រឹមតែគុណភាពនិងសុវត្ថិភាពនៃការថែទាំមុនសម្រាលប៉ុណ្ណោះទេក៏ប៉ុន្តែយើងថែមទាំងពង្រឹងភាពធន់ផងដែរនៅពេលដែលយើងធ្វើសកម្មភាពរួមគ្នាជាមួយរាជរដ្ឋាភិបាលអ្នកជំនាញសុខភាពដៃគូមនុស្សធម៌និងសហគមន៍នោះយើងនឹងអាចកសាងប្រព័ន្ធមួយដែលការពារទាំងម្ដាយនិងទារកក្នុងគ្រប់កលៈទេសៈទាំងអស់ខ្ញុំសូមបញ្ជាក់ជាថ្មីនៅការបដិញ្ញាចិត្តរបស់យើងនៅថ្ងៃនេះគ្មានម្ដាយណាម្នាក់គួរស្លាប់ពេលកំពុងសម្រាលទេហើយគ្មានទារកណាម្នាក់គួររងទុក្ខដោយសារមូលហេតុដែលអាចការពារបានឡើយយើងត្រូវរួមគ្នាបង្កើនគុណភាពសុវត្ថិភាពនិងប្រសិទ្ធភាពនៃការថែទាំមុនពេលសម្រាលកូនសូម្បីក្នុងស្ថានភាពដ៏លំបាកបំផុតក៏ដោយដើម្បីឲ្យម្ដាយនិងទារកគ្រប់រូបមានការចាប់ផ្ដើមដែលមានសុខភាពល្អក្នុងជីវិតខ្ញុំជូនពរឲ្យវេទិកានៃកិច្ចពិភាក្សាថ្ងៃនេះមូលបត់នៃកិច្ចពិភាក្សាបានឆ្លើយតបទៅនឹងសំណួរថាហេតុអ្វីបានជាការថែទាំផ្ទៃពោះមុនសម្រាលមានសារៈសំខាន់ក្នុងការធានាសុខភាពម្ដាយនិងទារកជារួមមិនមែនក្នុងបរិបទគ្រោះអាសន្នឬមហន្តរាយ
តើកាកបាទក្រហមកម្ពុជាចូលរួមលើកកម្ពស់ការថែទាំផ្ទៃពោះមុនសម្រាលបែបណាការចែករំលែកបទពិសោធន៍ដែលមន្ទីរពេទ្យជ័យវរ្ម័នទី7បានជួយដល់ស្ត្រីមានផ្ទៃពោះទារកនិងកុមារនិងបញ្ហាដែលស្ត្រីបានជួបប្រទះក្នុងឆ្នាំកន្លងទៅក្នុងបរិបទមានគ្រោះអាសន្នឬគ្រោះមហន្តរាយតើស្ត្រីមានផ្ទៃពោះទារកនិងកុមារប្រឈមនឹងហានិភ័យអ្វីខ្លះការចែករំលែកបទពិសោធន៍ក្នុងការជួយដល់ស្ត្រីមានផ្ទៃពោះដែលជាជនភៀសសឹកក្នុងអំឡុងពេលមានទំនាស់តាមព្រំដែនកម្ពុជាព្រមទាំងបានឆ្លើយតបទៅនឹងសំណួរថាតើមន្ទីរពេទ្យជ័យវរ្ម័នទី7អាចធានាគុណភាពនិងសុវត្ថិភាពនៃការថែទាំព្យាបាលស្ត្រីមានផ្ទៃពោះនិងទារកក្នុងស្ថានភាពអាសន្នស្របទៅនឹងការបដិញ្ញាចិត្តដ៏រឹងមាំរបស់កម្ពុជាចំពោះចក្ខុវិស័យរួមប្រជាពលរដ្ឋគ្រប់រូបរស់នៅប្រកបដោយសុខភាពនិងសុខុមាលភាពដើម្បីចូលរួមអភិវឌ្ឍមូលធនមនុស្សនិងកំណើនសេដ្ឋកិច្ចប្រកបដោយចីរភាពសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានអំពាវនាវឲ្យអនុវត្តសកម្មភាពមានដូចជាសូមលើកកម្ពស់ការយល់ដឹងបន្ថែមនិងជួយស្ត្រីសូមអាជ្ញាធរគ្រប់ជាន់ថ្នាក់មូលដ្ឋានសហគមន៍ជួយសហការរៀបចំស្វែងរកជំនួយជួយដល់ស្ត្រីដែលត្រូវទៅសម្រាលសូមថ្នាក់ដឹកនាំមន្ត្រីបុគ្គលិកសុខាភិបាលទាំងអស់បន្តនៅកាតព្វកិច្ចដ៏ឧត្តមឧត្តមបម្រើសេវាជូនប្រជាពលរដ្ឋឲ្យកាន់តែមានគុណភាពសុវត្ថិភាពនិងប្រសិទ្ធភាពថែមទៀតសូមមន្ត្រីបុគ្គលិកអ្នកស្ម័គ្រចិត្តកាកបាទក្រហមតាមសាខាអនុសាខានិងក្រុមការងារអិសរាជជនឆ្នើមថ្នាក់ជាតិថ្នាក់កណ្ដាលនិងថ្នាក់សាខាចូលរួមសហការឲ្យបានជិតស្និទ្ធជាមួយមន្ត្រីបុគ្គលិកសុខាភិបាលនិងអាជ្ញាធរពាក់ព័ន្ធក្នុងការជួយអប់រំផ្សព្វផ្សាយឲ្យបានទូលំទូលាយនៅសារសុខភាពសំខាន់ៗដើម្បីជាប្រយោជន៍ដល់ពលរដ្ឋគ្រប់រូបជាពិសេសមាតានិងទារកនៅកម្ពុជាសូមស្ថាប័នជាតិអន្តរជាតិនិងអ្នកពាក់ព័ន្ធទាំងអស់រួមទាំងអង្គការសង្គមស៊ីវិលវិស័យឯកជននិងដៃគូអភិវឌ្ឍបន្តជួយគាំទ្រទាំងបច្ចេកទេសនិងថវិកាដល់ការគាំពារសុខភាពមាតាទារកនិងកុមារដែលជាគោលបំណងរួមរបស់យើងទាំងអស់គ្នាអង្គពិធីបានផ្ដល់អត្ថន័យនៃទិវាជាតិសុខភាពមាតាទារកនិងកុមារឆ្នាំនេះផ្ដោតសំខាន់លើការរួមគ្នាលើកកម្ពស់គុណភាពសុវត្ថិភាពនិងប្រសិទ្ធភាពនៃការថែទាំផ្ទៃពោះមុនសម្រាលរួមទាំងក្នុងបរិបទមានគ្រោះអាសន្នឬគ្រោះមហន្តរាយដើម្បីធានាថាទាំងម្ដាយនិងទារកមានសុខភាពល្អបន្តស្ថិតនៅជាស្មារតីរបស់ពលរដ្ឋម្នាក់ៗក្នុងការចូលរួមចំណែកដើម្បីឧត្តមប្រយោជន៍ជាតិមាតុភូមិរបស់យើង។